ចឹងរឿងនេះឈ្មោះថាមោមហាមោរៈជាតកមហាមោរៈជាតកកងោរឿងកងោមកចង់បង្រៀនអំពីមុនកងោហ្នឹងណាចាំសត្វបដាក្រោយចាំកត់ណាញាតិញោមសត្វបដាក្រោយយើងរៀននៅមួយថ្ងៃពីរយួរទៅឲ្យចាំចាំចាំយកមកសូត្រការពារខ្លួនអតេតយ៉ាងចក្កមាអេករាជាអរិសវណ្ណោបតវពភាសោណាអានឹងធរនឹងណាញាតិញោមចេញដំណើរអីសូត្រចឹងទៅណាណាការពារឲ្យព្រះអតិតនឹងការពារជួយយើងឯនមស្ការពុទ្ធពធប្រសងណានមស្ការគុណរតនត្រ័យរឿងរ៉ាវនឹងញាតិញោមធ្លាប់ស្ដាប់ប៉ុន្តែអត្ថន័យនៃរឿងមាន2រឿងរឿងមោរៈជាតកហ្នឹងណាមហាមោរៈជាតកណាមានន័យ2រឿងដោយប្រົບខាងដើមភិក្ខុមួយអង្គលោកចង់សឹកចង់សឹកទៅគេនាំទៅជួបព្រះដល់ទៅជួបព្រះអង្គទៅព្រះអង្គក៏សាកសួរនេះភិក្ខុឮថាអ្នកហ្នឹងចង់សឹកពិតមែនឬថាពិតមែនព្រះអង្គហេតុអីបានចង់សឹកថាស្រឡាញ់មេត្តាក្រៀមសារភាពអញ្ចឹងអត់មានកុហកអីណាទេណាស្រឡាញ់មេត្តាក្រៀមព្រះអង្គត្រាស់ថាយ៉ាងនឹងហើយធម្មតាខ្យល់រមែងអាចបោកបក់នៅភ្នំសនេរុឲ្យញាប់ញ័របានចោះនិយាយទៅថ្មីស្លឹកឈើដែលទុំរៀបនឹងជ្រុះរឿងអីដែលខ្យល់បោកបក់មិនឲ្យជ្រុះបាននោះសំបីតែមហាបរោះក្នុងកាលនោះដែលគ្រប់សង្កត់នៅកិលេសរាគៈនឹងអស់700ឆ្នាំក៏គង់តែកំរើកវិញបានដូចជាសត្វពស់ដែលត្រូវគេវាយមួយដំបងអញ្ចឹងយល់យល់ណាសត្វពស់ត្រូវមកដំបងកាយទេណាកាយអញ្ចឹងទៅបានភិក្ខុទាំងឡាយអរតនីព្រះអង្គក៏សម្ដែងថាក្នុងអតីតកាលព្រះជាប្របាទព្រហ្មទត្តណាសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងកាលនោះព្រះពោធិសត្វនៃយើងបានបដិសន្ធិក្នុងពោះនៃមេកងោក្នុងពោះនៃមេកងោគ្រប់ពេលគ្រប់ថ្ងៃខែយ៉ាងទៅក៏ប្រសូតមកញាស់ជាសុទ្ធនៅក្នុងទីសម្បុករបស់ខ្លួនចឹងទៅដែរហ្នឹងក៏ហៅបាត់ទៅសុទ្ធនឹងនៅយូរទៅក៏ដល់ពេលវេលាក៏ញាស់មកញាស់មកបើកសម្បកចេញមកស្អាតមានពណ៌ដូចជាពណ៌នៃមាសអាណាស់ណាមានចម្ពុះនឹងស្អាតភ្នែកពណ៌ដូចពណ៌ស្លាស្លាគេថាពណ៌ស្លាពណ៌ម៉េច
ណាស្លាតុំហើយកកហ្នឹងមានឆ្នោតឆ្នោតក្រហមក្រហម3ឆ្នោតរហូតដល់កន្ទុយមានរាងកាយហ្នឹងប្រពន្ធដុំរទេះដុំកង់រទេះណាជាសត្វមានកម្លាំងដូចជាតម្រៃណាខ្លាំងពលសត្វខ្លាំងចឹងទៅពួកកងោខៀវខៀវកងោមានពណ៌ខៀវពណ៌សតែកងោពលសត្វនេះពណ៌មាសកងោទាំងឡាយនឹងឃើញរូបសម្បត្តិរបស់ពលសត្វស្អាតអញ្ចឹងក៏លើកឲ្យទៅជាប្រធាននៃកងោទាំងឡាយនៅជាមួយនឹងបរិវារអញ្ចឹងទៅពេលមួយហ្នឹងក្រាបតែព្រះអង្គហ្នឹងចុះទៅផឹកទឹកបរិភោគទឹកទៅមិនទាន់បាននឹងផឹកផងក៏ឆ្លោះមុខខ្លួនឯងនៅនឹងទឹកនឹងឯងឃើញរូបកាយរបស់ខ្លួនហ្នឹងមានពណ៌ដូចជាមាសក៏បានពិចារណាថាយើងមិនអាចនឹងនៅតំបន់នេះបានទេតែកាលណាមនុស្សឃើញយើងគេនឹងចាប់យើងហើយអញ្ចឹងយើងមានតែកិច្ចមិននៅទីនេះទេយើងនឹងទៅហែមកពៀនហើយអញ្ចឹងទៅយប់ឡើងពួកបរិវារហ្នឹងគេចូលសម្បុកដេកលក់អស់ទៅពពុយសត្វហ្នឹងក៏បោះពួយហើយចេញអំពីជំរំរបស់ខ្លួនសំដៅទៅកាន់ភ្នំហែមកពៀនហើយទៅហ្នឹងមិនមែនចេះចិត្តចំឡងភ្នំមួយហើយផុតពីភ្នំមួយទៅកាន់ភ្នំមួយផុតភ្នំមួយទៅកាន់ភ្នំមួយ3ភ្នំរំលងផុត3ភ្នំភ្នំហ្នឹងវាខ្ពស់ទៅខ្ពស់ទៅអញ្ចឹងណាក្នុងចន្លោះភ្នំហ្នឹងវាមានស្រះទឹកវាមានទឹកហូរទៅមកភ្នំទៀតហ្នឹងមានទឹកមានស្រះទៅមកភ្នំទៀតមានទឹកមានស្រះផ្លាស់3ភ្នំទៅដល់ភ្នំទី4ទៅភ្នំទី4ហ្នឹងឆ្ងាយពីមនុស្សក្នុងដែនដីនៃព្រៃហែមពៀនហើយនៅលើកំពូលភ្នំហ្នឹងមានល្អាងមួយល្អាងហ្នឹងល្អជាទីរីករាយអាចកលែកមើលព្រះអាទិត្យទៅនឹងរះឬក៏រៀបនឹងលិចអីយ៉ាងណាយ៉ាងណាក៏ឃើញច្បាស់ល្អនៅនឹងលើល្អាងហ្នឹងมันអាចមើលមកក្រោមល្អាងបានទេហើយអ្នកខាងក្រោមល្អាងហ្នឹងក៏មិនអាចមើលទៅលើបានដែរជាទីផុតនៃពួកសត្វទាំងឡាយសត្វទាំងឡាយហ្នឹងមិនអាចដើម្បីនឹងឡើងទៅបានទេឡើងទៅមិនបានទេណាល្អាងហ្នឹងអញ្ចឹងព្រះពោធិសត្វហ្នឹងក៏អាស្រ័យនៅទីនោះជាសុខទៅហើយមុននឹងទៅណាមកណាតែងតែអ្នកបាសការព្រះអាទិត្យមុននឹងចេញទៅរកចំណីនឹងអ្នកបាសការឧទេតយ៉ាងណាទៅឡើងលើកំពូលភ្នំលើល្អាងនឹងបែរមុខទៅកើតបែរមុខទៅកើតហើយព្រះអាទិត្យអរុណោទ័យណាស្គាល់រុណោទ័យដែរណាទៅតែនឹងរះហ្នឹងណាឬក៏កំហោព្រឿងព្រឿងមកចឹងទៅក៏នមស្ការឧទេតយ៉ាងចកមាឯករាជាអរសវណ្ណោតតវពភាសោតាំងតាំងនមសាមិអរសវណ្ណាំង
តវៈបភាសាងតយជ្ជកតាវិហរេមុតិវសាងយេព្រាមណាវេតកុសបធម្មេតេមេនមោតេចមង្គបាលយន្តោនមតពុទ្ធានាងនមតពុទ្ធយានមោវិមុតតានាងនមោវិមុតតយាអានឹងនមស្ការប៉ុណ្ណឹងទៅហើយក៏ហៅទៅរកចំណៃបាត់ដែរណាល្ងាចឡើងរៀបនឹងចូលទៅក្នុងល្អាងហ្នឹងក៏បែរមុខទៅទិសខាងលិចបែរមុខទៅទិសខាងលិចឃើញព្រះអាទិត្យរៀបនឹងលិចទៅក៏នមស្ការទៀតណាបេតយ៉ាងចកមាអេករាជារសវណ្ណោបតវពភាសោតាំងតាំងនមសាមិអរិសវណ្ណងបតវពភាសាំងតយជ្ជកុតាវិហរេមុរតੰយេព្រាមណាវេតកុសបធម្មេតេមេនមោតេចមង្គបាលយន្តោនមត្តពុទ្ធានាងនមត្តពុទ្ធយានមោវិមុតតានាងនមោវិមុតតយាណាហ្នឹងចប់ទៅក៏សម្រាប់ទៅណាស់និយាយអំពីនៅក្រុងពរិនិស័យនេះវិញអគ្គមហេសីរបស់ពរាជាពេលមួយនឹងយល់ព្រះសុបិនណាយល់សពណាយល់ព្រះសុបិនឃើញកងោកមាសនឹងសំដែងធរដល់សំដែងធរហើយចប់ទៅនាងនឹងក៏សាតសាធុយ៉ាងទៅហើយសំដែងចប់កងោកនឹងក៏ហើយចេញហើយចេញទៅនាងនឹងក៏ស្រែកប្រាប់គេចាប់ជួយចាប់កងោកជួយចាប់កងោកអីចឹងទៅចឹងទៅកងោកនឹងក៏ហើយចេញបាត់ទៅនាងនោះស្រែកភ្ញាក់ឡើងដល់ភ្ញាក់ទៅថាអូយល់សពទេយល់សពចឹងទៅក៏នឹកឃើញតែចង់ស្ដាប់ធរណាស់លីថាកងោកនឹងចេះសំដែងធរចឹងទៅក៏ទៅទូពរាជាហើយបើយើងប្រាប់ថាយើងយល់សពវិធិជាមិនជាយកចិត្តទុកដាក់អញ្ចឹងមានតែធ្វើមជ្ឈបាយមួយហើយក៏សង្ងំនៅក្នុងបន្ទប់ទទួលភួយទៅវិធិជាបាត់មហាសីក៏មកសួរមហាសីមានរឿងអីខ្ញុំម្ចាស់មានកអីយ៉ាយ៉ាងណាអីពលានមានកហើយឥឡូវនឹងចង់អីខ្ញុំម្ចាស់ចង់ស្ដាប់ធម៌ណាចាញ់គោចង់ស្ដាប់ធម៌ដែលសំដែងដោយកងោកមាសដែលដៃកងោកមាសរាជាថាងនាងហើយទៅរកកងោកមាសពីណាមកយើងដែលទាំងលឺផងទេបើថាមិនបានកងោកមាសនឹងមកសំដែងធម៌ទេខ្ញុំម្ចាស់នឹងអស់ជីវិតហើយតែចឹងទៅពរាជាហ្នឹងក៏ប្រជុំអស់ពួកមន្ត្រីក្នុងវាំងហ្នឹងមកសួរថាតើមានទេកងោកមាសហ្នឹងពួកមន្ត្រីថាទូមកុំមកដឹងទេមានសួរពួកព្រាមហៅពួកព្រាមមកប្រជុំទៀតពួកព្រាមថាត្រីមាសកងក្តាមមាសដើកមាសអីទៀតអីហងមាសកងោកមាសណា
មរឹកមាសសត្វទាំងអស់នោះមាននៅក្នុងក្បួនថាអញ្ចឹងនៅក្នុងក្បួនព្រាហ្មណ៍ហ្នឹងមានប៉ុន្តែទូមង្គមដែលឃើញដែរឃើញតែក្នុងក្បួនអញ្ចឹងសួរនរណាសួរមានតែសួរពួកព្រានព្រានព្រៃនិយាយអំពីព្រានមួយហ្នឹងគាត់នៅទីក្មេងគាត់នៅទីក្មេងគាត់ដើរក្នុងព្រៃទៅជ្រៅទៅជ្រៅទៅរហូតដល់ភ្នំទី4ហ្នឹងឯងទៅដល់ភ្នំទី4ហ្នឹងសັບតែឃើញកងោកហ្នឹងឃើញកងោកហ្នឹងសោតធរហើយល្ងាចឡើងសោតព្រឹកឡើងសោតចឹងអញបានធ្វើអីទេក៏ក្រោយមកមានកូនមានអីចឹងទៅប្រាប់កូនកូននឹងកើតមកប្រាប់កូនថានៅភ្នំទី4នេះណោះមានកងោកមាសមួយហ្នឹងបើសិនបើព្រះរាជាសួរអីកូនឯងប្រាប់ទៅថាមានចាប់ក្រោយមកគាត់នឹងចាស់ទៅក៏ស្លាប់ទៅកូននឹងពេញកំឡោះមានប្រពន្ធមានអីទៅជួនជាពេលហ្នឹងព្រះរាជាហ្នឹងក៏ហៅទៅជួបទៅទៅព្រានហ្នឹងក៏ក្រោកឡើងថាខ្ញុំមិនដែលជួបទេក៏ប៉ុន្តែបិតារបស់ទូបង្គំនឹងជួបថានៅភ្នំទី4អញ្ចឹងទៅរាជាថាអើបើអញ្ចឹងអ្នកឯងរៀបចំសម្ភារៈទៅទៅចាប់កងោកនឹងឲ្យបានយើងនឹងប្រទានរង្វាន់ឲ្យហើយក៏ប្រគល់រង្វាន់ឲ្យខ្លះទៅព្រានហ្នឹងក៏រៀបចំបាច់រៀបអីធ្វើដំណើរទៅកាន់ភ្នំទី4ហ្នឹងឯងណាទៅដាក់ន្ទាក់នៅនឹងភ្នំហ្នឹងដាក់ទៅរៀបចំមើលកន្លែងទីតាំងកងោកនឹងចុះតាណាអីតាណៃដាក់អត់ជាប់ជាន់យ៉ាងម៉េចក៏មិនជាប់ដាក់អាម៉េចក៏មិនបានវាឆ្ងល់ន្ទាក់នឹងវាមិនលោតសោះអញ្ចឹងព្រៀននឹងសាក់ដាក់ខ្លួនឯងមកជាប់ខ្លួនឯងអញ្ចឹងហើយមិនក៏កងោកនឹងមិនជាប់អញ្ចឹងបានធ្វើមិនក៏មិនជាប់នៅយូរទៅយូរទៅតស៊ូរាប់ឆ្នាំ10 20ឆ្នាំក៏ចាប់កងោកនឹងបានអស់មកថ្ងៃហ្នឹងហើយចាំតទៅសប្តាហ៍ក្រោយតែណាមានរឿងច្រើនណាស់ញាតិញោមរឿងនេះមិនចេះខ្វះទេក្នុងបៃតកហ្នឹងរស់ព្រោះណាស់ញាតិញោមដែរលើអីហ្នឹងក៏មានដែររឿងហ្នឹងណាអញ្ចឹងចាំស្ដាប់នៅសប្តាហ៍ក្រោយថ្ងៃច័ន្ទតដែរណាសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាបត្តាហន្តសាពេបេបាណេដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសាបទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសានបានសេចក្តីសោទៅអងសូមអនុមោទនា
ណាឡូវហ្នឹងមកក្នុងពធពជាដកណាជាដកម្ដងណាដល់ណាហើយជាដកមុនចាំដែររឿងកងោកណារឿងកងោកអាត្មាថាឲ្យកត់គាថានឹងសូត្រតែចាំយិតញោមណាមានសទ្ធាអីកត់ធរនឹងចែកគ្នាទៅគប់ពីចែកគ្នាណាមរៈបរិទ្ធណាកត់ចែកចឹងទៅធ្លាក់ខ្យល់ណាធ្លាក់ខ្យល់ណាមែនចោលកង្ហាទេវាធ្លាក់មកទាំងដុំទាំងដុំមកខ្យល់ណាស់មករឿងកងោកព្រះជីឲ្យគេទៅចាប់ណាស់ទៅចាប់ទៅដាក់អីមិនក៏មិនជាប់ដាក់អីមិនក៏មិនជាប់ចឹងទៅអ្នកដាក់នឹងនៅយូរពេកនៅក្នុងព្រៃតស៊ូចាប់កងោកនឹងចាប់មិនជាប់បើព្រះអង្គមានមុនប្រកែណាស់កងោកនឹងមានមុនប្រកែមានលោកតាមួយអង្គកាលគាត់មិនទាន់បួសណាគាត់ដើរក្នុងព្រៃណាអញ្ចឹងទៅជីករត់ភ្លើងជីកទៅសោតបរិទ្ធហ្នឹងឯងមីនហ្នឹងវាផ្ទុះខុសកន្លែងណាវាផ្ទុះខុសកន្លែងលោកអង្គុយកណ្ដៅកុហកណាចឹងហើយមានលោកមួយអង្គលោកមិនមួយអង្គទេច្រើនអង្គ3 4អង្គលោកនិមន្តក្នុងព្រៃដល់អាផ្លូវហ្នឹងវាត្រូវជន់មានសត្វលោកកិច្ចដូចមិនចិនដឹកឃើញដើរកិច្ចអាផ្លូវហ្នឹងតែអាហ្នឹងលោកថាលោកសោតបរិទ្ធហ្នឹងដែរកងោកហ្នឹងតែកងោកហ្នឹងអញ្ចឹងបានយិតញោមសូត្រទៅរៀនទៅដូចជាបានបន់សូត្រពេលណាបានបន់ពេលហ្នឹងពូសូត្រទៅរំលឹកគុណពុទ្ធនឹងនមស្ការពុទ្ធហ្នឹងនមតពុទ្ធានណានមតពុទ្ធយាមស្ការនៅពុទ្ធនឹងធម៌ដែលព្រះអង្គត្រាស់ដឹងហើយពោធិញ្ញាណរបស់ព្រះអង្គហេនមស្ការព្រះតាមែនជារឿងមួយអីខុសឆ្គងទេមិនមែនឲ្យអរិយអ្នកតាណាមកជួយទេគឺយើងនមស្ការព្រះហ្នឹងអញ្ចឹងដូចកងោកនឹងអត់ជាប់អន្ទាក់អត់ជាប់ទៅនៅយូរទៅមិនមែនទៅយូរអីហ្មងស្លាប់ទៅអ្នកដាក់អន្ទាក់ហ្នឹងក៏ស្លាប់ទៅព្រះជីអត់បានណែស័យឮតំណឹងថាចាប់បានអញ្ចឹងក៏រីងរៃរហូតដល់តែខ្សែបជនទៅព្រះជាខំញាលតែមកពីកងោកហ្នឹងឯងធ្វើឲ្យមហាស័យយើងសោយទីមង្គតអញ្ចឹងក៏ទៅយកអាក្រាំងមាសមកសរសេរថាអ្នកណាបានបរិភោគនៅកងោកមួយដែលនៅភ្នំជាលងភ្នំទី4កំពូលភ្នំទី4នឹងទៅជាអ្នកមិនចាស់មិនឈឺមិនស្លាប់អញ្ចឹងហើយសេទុកដាក់ក្នុងហាប់ទៅក្រោយមកក៏សោយទីមង្គតទៅបុតនឹង
សោយរាជបន្តមកបើកអាហឹបនឹងមើលទៅវាឃើញក្រាំងមាសនឹងផ្អើលអូផាយជីវិតមែនឲ្យគេទៅរកឃើញមែនគេងោកមាសនឹងចឹងទៅចាប់ទៅមិនក៏ចាប់បានរហូតដល់ទៅពរាជាតតគ្នាអស់7តំណអស់7តំណ700ឆ្នាំក្ងោកនឹងអត់តាន់ទៅណាអាយុវែងអញ្ចឹងទៅមកពរាជាទី7ហ្នឹងឃើញអញ្ចឹងក៏សប្បាយចិត្តបាយបតីថាយើងប្រហែលជាមិនស្លាប់ទេតាមតែជីដូនជីតាយើងនឹងប្រាប់មកថាបបាក្ងោកនឹងមែនគឺអត់ស្លាប់អញ្ចឹងក៏បានប្រើព្រៀននឹងទៅព្រៀននឹងក៏ទៅធ្វើដំណើរទៅឃើញមែនព្យាយាមដាក់អន្ទាក់នឹង7ឆ្នាំអត់ជាប់អត់ជាប់មិនអញ្ចឹងទៅតែនឹកឃើញណាមិនចេះបានសង្កេតពិនិត្យមើលទៅឃើញថាកងោកនឹងសោធរតែព្រលឹមឡើងសោធរបែរមុខទៅកើតចឹងទៅសោធរហើយល្ងាចឡើងថ្ងៃរៀបលិចនឹងសោធរទៀតចឹងថាជាខ្លាំងត្រង់មុនហ្នឹងហើយចឹងក៏ត្រឡប់ទៅស្រុកវិញទៅរកងោកញីមួយមកសបោស្រុកគេនឹងចាប់កងោកញីមកបង្ហាត់ឲ្យចេះរាំចេះរងាវចេះអីច្រៀងអីចឹងទៅកងោកយើងឯណេះតែ700ឆ្នាំហើយមិនដែលឮសំឡេងមេត្តាក្រៀមផងអីមួយហ្នឹងគេយកមកគេងើបពីព្រលឹមមុនកងោកទៀតតែគេដាក់អន្ទាក់អីដាក់បកាយអីមកស្រាច់ហើយដាក់កងោកញីនៅក្បែរហ្នឹងឯនោះពួនក្នុងព្រៃបន្ទាត់មករៀបដៃពឹបយ៉ាងទៅឯនោះច្រៀងលងាវទៀះស្លាប់ផាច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 ់លងាវតែលងាវមិនឯណាងាវមកឯនោះញាក់ព្រឺតបន្ទាត់បានសោធរផងញាក់មកឯណាចេះដូចឮសំឡេងមេត្តាក្រៀមឯណាចិត្តនឹងវាមកដូចព្រះអង្គម្ដាយពុទ្ធវិខុអញ្ចឹងវិខុឯងស្រឡាញ់មេត្តាក្រៀមអានឹងវាចឹងហើយប៉ុន្តែមហាបរោះក្នុងកាលនោះស្ងប់រងាប់ដល់តែ700ឆ្នាំក៏គង់តែកំរើកអង្គលួងលោមអញ្ចឹងអញ្ចឹងទៅបានហើវឹងមកមានបានសោធរហើយផ្លិចធរពេលហ្នឹងចឹងបានគេថាអើយសឹកទៅកាន់សិលអញ្ចឹងណាមានណាមានកាន់សិលណាផ្លិចទៅវល់រឿងប្រពន្ធកូនដល់វល់រឿងពុនកូនមាននឹកធរទៀតអត់អរេអត់អីដីកងោកចឹងកន្លែងវល់រឿងមេត្តាក្រៀមហើវឹបទៅឆ្វែលទៅរកគេឆ្វែលវឹបជាប់ប្រឹបនឹងអានោះអន្ទាក់នឹងវឹបវឹបទៅជាប់ជើងនឹងបយួក្បាលសំយ៉ងចុះអានឹងតែងណងលើនឹងឯងលើចំរស្សីនឹងទៅ
អញ្ចឹងទៅនឹកឃើញហួសពេលបាត់ហើយជាប់តាក់បាត់ហើយណាគេចាញ់បោកគេណាអញ្ចឹងទៅព្រៀនហ្នឹងដឹងថាអូជាប់ហើយព្រៀនហ្នឹងវាឆ្លាតដែរជាប់ហើយកងោកយើងអើយ700ឆ្នាំហើយហើយយើងព្យាយាមអស់7ឆ្នាំទៀតឥឡូវនេះបានសម្រេចហើយតែបើយើងទៅភ្លាមកងោកនឹងភ័យវោពួកកងោកនឹងមានកម្លាំងដូចដំរីញាតិញោមតូចមួយប៉ិនតោកនេះទេនេះប៉ិនតែកម្លាំងវិញគឺដូចដំរីខ្លាំងអញ្ចឹងបើយើងហឺតទៅភ្លាមឯនោះតធៈជើងដាច់ជើងអាចដាច់ជើងឬក៏ដាច់ស្លាប់អីយ៉ាងទៅអញ្ចឹងយើងអត់អាចទៅភ្លាមទេចឹងហើយបើយើងសង្ងំរហូតកងោកហ្នឹងរួចស្រាយចំណងបានបាត់អញ្ចឹងយើងទៅឈរក្បែរហ្នឹងធ្វើពុតព្រួយពុតអីយ៉ាងទៅឈរទៅនោះកងោកគេនោះជាអត់ឃើញណាមកអញ្ចឹងមើលចុះមើលឡើងឃើញហើយព្រៀនហ្នឹងកំពុងតែរៀបចំធ្នូចំព្រួយចំទៅភ័យភ័យទៅក៏បានពោលថានាលសំឡាញ់និយាយរកគេអញ្ចឹងឯងក្បាលសំយ៉ងចោះនាលសំឡាញ់ប្រសិនបើអ្នកចង់ចាប់ខ្ញុំព្រោះហេតុនៃទ្រពកុំសម្លាប់ខ្ញុំអីអ្នកឯងចាប់យកខ្ញុំទៅថ្វាយព្រះរាជាទាំងរស់ទៅណាអ្នកនឹងបានទ្រពច្រើនកុំសម្លាប់ខ្ញុំអីហ្នឹងភ័យតក់ស្លុតនឹងអាជ្ញាណាបានព្រៀនកូនព្រៀននឹងក៏បានពោលថាធ្នូដ៏ប្រសើរនេះខ្ញុំមិនមែនយកសម្រាប់បាញ់អ្នកទេមិនមែនសម្រាប់បាញ់អ្នកទេគឺខ្ញុំទុកបាញ់ផ្ដាច់ខ្សែនឹងតាប្រាប់អញ្ចឹងថាខ្ញុំមិនមែនលើកព្រួយនេះឡើងដើម្បីបាញ់អ្នកទេគឺបាញ់ខ្សែផ្ដាច់ឲ្យអ្នកនឹងហៅត្រឡប់ទៅវិញចង់ឲ្យអ្នកជាប់នៅអន្ទាក់នឹងទេឲ្យអ្នកទៅសុបាយតាមសេចក្តីប្រាថ្នាចុះអញ្ចឹងទៅបានកងោកនឹងថាអ្នកឯងខំអត់ខំទ្រាំលំបាកស្រីឃ្លាននៅក្នុងព្រៃទាំងយប់ទាំងថ្ងៃរហូតដល់ទៅ7ឆ្នាំហើយបើយ៉ាងនេះហេតុអីបានជាអ្នកឯងនឹងមកចង់ដោះលែងខ្ញុំក្នុងថ្ងៃនេះអញ្ចឹងឬក៏អ្នកឯងនឹងទៅវាចាកបាណាបិបាទេឬឬក៏អ្នកឲ្យអភ័យដល់សត្វទាំងពួងបានជាអ្នកដោះលែងខ្ញុំដែលខ្ញុំកំពុងតែជាប់អន្ទាក់ឲ្យរួចចំណងទៅវិញហ្នឹងអ្នកឯងទៅមានសិលថ្ងៃហ្នឹងទេឬពោលអញ្ចឹងបានកូនព្រៀនហ្នឹងក៏បានពោលថាមនាស្ដាច់កងោកអ្នកចូលប្រាប់អំពីបុគ្គលដែលវាចាកបាណាតិបាតផងចង់ដឹងធေါ်នៅកងោកហ្នឹងចេះធေါ်អញ្ចឹងចឹងប្រាប់ខ្ញុំមកអាម៉េចទៅដែលថាការវាចាកបាណាតិបាតហើយនឹងអ្នកដែលឲ្យអភ័យដល់សត្វហ្នឹងសូមសូមប្រាប់សេចក្តីនោះដល់ខ្ញុំមកព្រោះបុគ្គលដែលជាតអំពីលោកនេះទៅបាននៅសេចក្តីសុខហ្នឹងគេធ្វើមិនខ្លះអាមិនទេគេហៅថាវាចាកតាណាបិបាទឲ្យអភ័យដល់សត្វហើយបន្ទាប់អំពីស្លាប់ទៅទៅកាន់សុគតិភពហ្នឹងគេធ្វើបន់អីគេធ្វើអីចឹងទៅបានកងោកហ្នឹងនៅឃើញ
បានសំដែងធម៌នៅចុងអាស័យក៏បានពោលថាខ្ញុំនឹងប្រាប់អំពីបុគ្គលដែលវាចាក់បាណាដែលបាទផងអ្នកដែលឲ្យនៅអភ័យដល់សត្វទាំងពួងបុគ្គលដែលរមែងបាននៅសេចក្តីសរសើរក្នុងបច្ចុប្បន្នលុះបែកធ្លាយទៅកើតក្នុងស្ថានសួគ៌ដល់អ្នកប្រាប់ចឹងអីទេចាំខ្ញុំនឹងសំដែងបានព្រៀននឹងគាត់រៀបរាប់ចេះថាខ្ញុំបានឮមកមានសមណៈព្រៀមពួកខ្លះហ្នឹងថាទេវតាហ្នឹងអត់មានទេខ្ញុំឮគេថាមកអញ្ចឹងជីវលោកនេះរមែងដល់នៅសេចក្តីដាច់សូន្យស្លាប់ទៅសូន្យហើយមាននៅឧឆេតតទេយល់ថាក្រោយអំពីស្លាប់ទៅសូន្យហើយផលនៃអំពើដែលសត្វធ្វើល្អនិងធ្វើអាក្រក់ហ្នឹងគឺថាអត់មានទេធ្វើល្អទៅក៏ប៉ុន្តែថាអត់មានផលទេធ្វើអាក្រក់ហ្នឹងអាក្រក់ទៅក៏ប៉ុន្តែអត់ឲ្យផលដែរខ្ញុំឮមកអញ្ចឹងហើយគេបានពោលទៀតថាទៀនណាជាទៀនហ្នឹងគឺបុគ្គលល្ងងខ្លៅឯអ្នកសំដែងនោះថាអញ្ចឹងណាព្រៀននឹងគេថាទៀនខ្ញុំឮមកគេថាទៀននឹងបកលងងខ្លៅទេដែលគេថានោះគេបញ្ញត្តិមកទេហ្នឹងហើយខ្ញុំជឿពាក្យរបស់សមណព្រៀមពោះលោកទាំងអស់នោះគឺជាព្រះអរហន្តហេតុនោះបានជាខ្ញុំសម្លាប់សត្វអញ្ចឹងប្រាប់ខ្ញុំមកគេថាលោកនេះអត់មានទេលោកខាងមុខក៏មិនមានដែរមនុស្សយើងហ្នឹងសត្វទាំងឡាយស្លាប់ទៅសូន្យហើយអំពើអាក្រក់អំពើល្អហ្នឹងគេថាធ្វើទៅវាអត់មានផលទេយល់អញ្ចឹងហើយការធ្វើទៀនហ្នឹងក៏អត់ផលដែរមនុស្សល្ងងនេះគេថាទៀនមានផលនោះនិយាយអញ្ចឹងដាប់ទៅទំនងយល់ដាប់យ៉ានឹកឃើញចង់និយាយអ្នកឃើញអ្នកយល់អញ្ចឹងណាណាសម័យឥឡូវមានអ្នកយល់អញ្ចឹងដែរអូសន្ធឹកសន្ធាប់ឥឡូវពងវឹកវល់អញ្ចឹងមើលពពោធិសត្វសំដែងមកណាពពោធិសត្វសំដែងថាឥឡូវព្រះច័ន្ទនិងព្រះអាទិត្យទាំងពីរជារបស់ឃើញដោយងាយរុងរឿងភ្លឺរុងរោចឯដល់អាកាសព្រះច័ន្ទនិងព្រះអាទិត្យនឹងជារបស់លោកនេះឬក៏ក្នុងលោកដតីសួរអញ្ចឹងជារបស់មនុស្សលោកយើងនេះក៏ជារបស់អវ័យដតីបានព្រាននឹងតែព្រះអាទិត្យនិងព្រះច័ន្ទដែលស្ថិតនៅលើឯដល់អាកាសនឹងព្រះអាទិត្យព្រះច័ន្ទទាំងនោះជារបស់លោកដតីទេមិនមែនជារបស់លោកនេះទេពួកជនក្នុងមនុស្សលោកហៅព្រះច័ន្ទនិងព្រះអាទិត្យនោះថាជាទេវតាណាឥឡូវយើងថាអត់ទេវតាមិនចឹងឡើយញាតិញោមហៅព្រះអាទិត្យនោះថាមិនព្រះហ្នឹងណាព្រះអាទិត្យព្រះអីព្រះច័ន្ទអីសត្វថាយើងពីដើមមកសត្វទេវតាថ្វាយបូជាព្រះអាទិត្យឬក៏លោកខែអីយ៉ាងទៅទេវតាអញ្ចឹងព្រះហ្នឹងគេថាព្រះអាទិត្យព្រះច័ន្ទហ្នឹងមនុស្សគេថាជាទេវតាអញ្ចឹងពពុះសត្វក៏បានពោលថាសមណព្រាមណាមួយមិនពោលអាងកម្មមិនពោលអាងផលនៃកម្មដែលសត្វធ្វើល្អធ្វើអាក្រក់មួយទៀតសមណព្រាមណាពោលថាទៀនជាគុណជាតិដែលមនុស្សល្ងងបញ្ញត្តិហើយសមណព្រាមទាំងនោះជាអ្នកមានហីនវិទ្យា
វាតាក់ថោកទៀតណាអ្នកមានគំនិតអញ្ចឹងគេហៅថាគំនិតថោកទៀតណាគំនិតថោកទៀតជាអ្នកមាននៅអាហេតុកវេទអត់ហេតុផលមនុស្សអត់មានហេតុផលណាអញ្ចឹងយើងអាចយល់បានថាមនុស្សអត់ជឿបន់បាបហ្នឹងគេហៅថាមនុស្សអត់ហេតុផលណាអានឹងអញ្ចឹងត្រូវគេដេញជើងតល់ក្នុងព្យាករនេះមិនខានទេណាសាក់គេដេញមើលបំតល់អានឹងអញ្ចឹងអត់ជឿកម្មមិនញាតិញោមសាក់មើលយើងធ្វើអីមួយតែថាមានផលសាក់ទៅវាយគេមើលមានផលអត់មានណាសាក់ទៅជេរគេមើលមានផលអត់មានយ៉ាត់បែកមាត់អានឹងអញ្ចឹងគេមិនហ៊ានវាយយើងក៏គេជេរមកវិញដែរអានេះបើគេមិនហ៊ានជេរចំមុខយើងក៏គេជេរក្រោយខ្នងយើងដែរហើយបើគេមិនហ៊ានជេរលើគេជេរខ្សាប់ដែរអាហ្នឹងវាមានផលអញ្ចឹងគ្រប់អំពើទាំងអស់មិនថាល្អមិនថាអាក្រក់តែងតែមានផលទេមានផលពិតប្រាកដណាស់អាហ្នឹងបានកូនព្រានហ្នឹងពោលទៀតថាពាក្យរបស់អ្នកនោះទៀងពិតព្រោះទៀនជាគុណជាតិអត់ផលដូចម្ដេចកើតព្រៀនហ្នឹងក៏គេឯកភាពដែរត្រូវហើយម្ដែលទៀនណាអត់ផលទេយើងសាក់ឲ្យគេមើលសួរតើមានផលអត់មានឲ្យចំណីចំណុកគេទៅមានផលអត់មានគេឆ្លាញ់គេរាប់អានផលនៃអំពើដែលសត្វធ្វើល្អនិងធ្វើអាក្រក់ក៏ដូចគ្នាណាប្រកបជាមានផលម្យ៉ាងទៀតទៀនជាគុណជាតិដែលមនុស្សល្ងងខ្លៅបញ្ញត្តិដោយម្ដេចកើតមែនមនុស្សល្ងងខ្លៅទៅបញ្ញត្តិទៀននេះណាអ្នកណាអ្នកបញ្ញត្តិនៅទៀនណាសប្បុរសអ្នកប្រាជ្ញបណ្ឌិតព្រះសម្មាសម្ពុទ្ធដែលជាអ្នកបញ្ញត្តិនៅទៀនព្រះអង្គមិនសំដែងអញ្ចឹងណាណាការឲ្យទៀនរំលែងបាននៅសេចក្តីសោះណាទៀនដែលបុគ្គលតម្កល់ល្អហើយចំពោះសង្ឃឬក៏ការធ្វើទៀននាំមកនៅសេចក្តីសុខមានទ្រព្យសម្បត្តិច្រើនណាទៀនលក្ខថាសីលក្ខថាអ្នកណាអ្នកសំដែងណាយត់ញោមព្រះសម្មាសម្ពុទ្ធអ្នកបញ្ញត្តិមកអ្នកសំដែងមកមិនមែនមនុស្សល្ងង់ណាទៅសំដែងរឿងហ្នឹងណាគឺអ្នកប្រាជ្ញបណ្ឌិតសប្បុរសមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គសំដែងទៅហើយហ្នឹងរឿងទៀនហើយអ្នកខ្លះគេមកស្អប់រឿងធ្វើទៀនតាអានេះឯសពថ្ងៃហ្នឹងគឺស្អប់អ្នកធ្វើទៀនឥឡូវអ្នកធ្វើទៀនហ្នឹងត្រេកអរមនុស្សល្ងងខ្លៅត្រេកអរនឹងការធ្វើទៀនទេអត់ទេប៉ុន្តែមានតែអ្នកប្រាជ្ញសប្បុរសបណ្ឌិតទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គទ្រង់សរសើរការឲ្យទៀនណាដូចកូនសិទ្ធិអាណាថាបណ្ឌិតណោះខំមានប្តីទៅបាត់មហាសភតិដីអីនោះអត់មានយល់ធរអីបានព្រះអង្គអនុគ្រោះនៃយ៉ាងនឹងបាចផ្កា8ក្តាប់អរតនីព្រះអង្គសូមព្រះអង្គយាងទៅដើម្បីអនុគ្រោះទៀននោះគូទៀនរបស់នាងនោះអាហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិហើយអាហ្នឹងបានកូនព្រានហ្នឹងក៏បានពោលអញ្ចឹងថាទៀនហ្នឹងគឺមែនមនុស្សល្ងងខ្លៅហ្នឹងបញ្ញត្តិទេគឺអ្នកប្រាជ្ញខ្ញុំធ្វើនៅអំពើដោយម្ដេច
ធ្វើដោយហេតុដោយម្ដេចប្រព្រឹត្តដោយម្ដេចសែកនៅអ្វីដោយគុណនៃតបៈដោយម្ដេចមិនក៏បីធ្លាក់ទៅកាន់នរកយ៉ាងណាមនាស្ដាច់កងោកអ្នកចូលប្រាប់សេចក្ដីនោះដល់ខ្ញុំដោយអបាយយ៉ាងនោះឥឡូវឲ្យខ្ញុំធ្វើម៉េចកុំឲ្យទៅកាន់នរកណាឥឡូវប្រាប់ខ្ញុំមកប្រព្រឹត្តដោយម្ដេចហើយសែកគប់នៅអ្វីទើបខ្ញុំមិនទៅកាន់នរកណាបានកងោកនឹងថាពួកសមណៈព្រាមណាមួយនៅលើផែនដីអ្នកឃើញសំដែងធေါ်ឲ្យដឹងហ្មងទៅឃើញបានអាកាសសំដែងហើយណាណាពួកសមណៈព្រាមណាមួយនៅលើផែនដីជាអ្នកស្លៀកសម្ពុតកាសាវៈសម្ពុតស្បង់ជីវរហ្នឹងណាលៀងទៀតអើហ្នឹងហើយណែជាអ្នកដែលសម្ពុតជាសម្ពុតកាសាវៈនឹងប្រព្រឹត្តនៅភេទនៃបុគ្គលគ្មានផ្ទះណាគេគ្មានផ្ទះអាណាប្រសងប្រសងមានផ្ទះទេអាទេមែនអាណាថាឯណាមែនមែនអូអ្នកសុំទានហ្នឹងជាសមណៈទេចង់និយាយថាមានផ្ទះដែរប៉ុន្តែលះនៅផ្ទះមិនមែនអត់ផ្ទះហើយលះផ្ទះមិនកើតអត់មានអីលះគេតែអញ្ចឹងជាអ្នកប្រព្រឹត្តដោយការមិនមានផ្ទះត្រាច់ទៅបណ្ឌបាតអំពីព្រឹកក្នុងការគួរវាចាកកិរិយាត្រាច់ទៅក្នុងការខុសហ្នឹងជាអ្នកស្ងប់ស្ងាត់ជាអ្នកស្ងប់ស្ងាត់អ្នកចូលទៅរកសមណព្រានទាំងនោះតាមសំគួរក្នុងទីនោះហើយចូលសាកសួរចុះប្រយោជន៍ណាដែលជាទីពេញចិត្តរបស់អ្នកលោកនឹងប្រាប់ប្រយោជន៍នោះជាប្រយោជន៍ដល់ក្នុងលោកនេះនិងក្នុងលោកខាងមុខដល់អ្នកតាមទំនងនៃការដែលអ្នកចេះដឹងរបស់តាមតែការចេះដឹងរបស់លោកនឹងឯងទៅទៅរកទៅចឹងទៅបានកូនព្រានក្នុងជ្រះថ្លានឹងពពោធិសត្វស្រាប់តែបានតម្រុយដែលពពោធិសត្វសំដាយមកចឹងទៅវិបស្សនាកើតឡើងញាតិញោមវិបស្សនានឹងកើតឡើងបុណ្យបារមីរបស់លោកសន្សំជាព្រះបច្ចេកពុទ្ធមិនអ្នកល្មាក់ល្មោមែនណាជាព្រះបច្ចេកពុទ្ធពលលោកចាប់អន្ទាក់ហ្នឹងគាត់ចាប់សត្វហ្នឹងគាត់តែចាប់បានភ្លាមលោកគិតថាអូសត្វដ៏ឧត្តមជាអ្នកត្រួតត្រងនៅធម៌បែបនេះយើងមិនអាចយកទៅឲ្យពរាជាធ្វើអីទេយើងមិនតែប្រាថ្នាអីទ្រព្យសម្បត្តិសក្ការៈអំពីពរាជាទេគឺយើងត្រូវការដោយគុណអញ្ចឹងស្រាប់តែបានស្ដាប់ព្រះធម៌ដែលពពុះសត្វសំដែងមកអញ្ចឹងទៅស្រាប់តែបានសម្រេចនៅព្រះបច្ចេកពោធិញ្ញាណជាព្រះបច្ចេកពុទ្ធអស់ចាយខ្ញុំជាអ្នកព្រានព្រៃសោះតែបារមីសំមកវាទៅមួយផ្លែតចឹងទៅណាបារមីលោកសំមកជាព្រះបច្ចេកពុទ្ធស្ដាប់ប៉ុណ្ណឹងទៅមិនមែនហាក់ស្ដាប់ទៅនឹងដោយការត្រាស់ដឹងតាមរយៈការស្ដាប់ទេប៉ុន្តែលោកបាននៅអារម្មណ៍នឹងឯងពិចារណាធម៌ខ្លួនឯងនេះពិចារណាទៅបាននៅនិមិត្តនិងនៅអារម្មណ៍ហ្នឹងក៏កើតនៅសេចក្តីសង្វេគតក់ស្លុតឡើងវិបស្សនាក៏កើតឡើងសម្រាប់ជាព្រះបច្ចេកពុទ្ធទៅហ្នឹងដល់ចឹងទៅក៏បានពោលថាបានសម្រេចទេណាក៏បានពោល
ចំពោះកងោកថាភាពនៃព្រៀនព្រៃនោះរបស់អាត្មាអញលះបង់ហើយព្រោះអញ្ចឹងភាពនៃព្រៀនព្រៃនោះរបស់អាត្មាអញនឹងលះបង់ហើយអាត្មាអញបានលះបង់នៅភាពជាព្រៀនព្រៃក្នុងថ្ងៃនេះចប់ក្នុងថ្ងៃនេះឯងដូចជាពោះសក់នៅសំណក់ចាស់ឬក៏ដូចជាដើមឈើមានស្លឹកខៀវទុំជ្រុះអាខៀវលាស់ឡើងអាចាស់នឹងជ្រុះទៅដូចជាសក់អញ្ចឹងដូចជាសัตว์នឹងពោះនឹងសក់អញ្ចឹងអញ្ចឹងវាអស់លីងភាពព្រៀមព្រៃរបស់ខ្លួនឯងអស់ហ្មងទោះបីថាសម្លៀកបំពាក់សក់នៅទាំងអស់ប៉ុន្តែអស់ហើយព្រោះអីព្រោះបានសម្រេចនៅបច្ចេកពុទ្ធហើយណាហើយបានព្រះបច្ចេកពុទ្ធនឹងក៏បាននឹកឃើញថាពីដើមលោកធ្លាប់ចាប់សត្វមកមិនចេះតិចទេនៅជាមិនទាន់បានត្រាស់ណាចងសត្វចងអីជាប់គ្រប់កន្លែងទាំងអស់ហើយគិតតែម៉េចសត្វទាំងអស់នឹងគិតម៉េចទៅគិតអត់ទាន់ចេញណាយ៉ាងទៅសួរកងោកហើយញាតិញោមឆ្ងល់ព្រះប្រហែលព្រះបច្ចេកពុទ្ធហើយនៅសួរកងោកទៀតអ្ហ៎កងោកនឹងឆ្លាតជាងអ្ហ៎បតែឥឡូវហ្នឹងព្រះបច្ចេកពុទ្ធសួរបាក់សីណាច្រើនរយដែលអាត្មាបានចងក្នុងក្បែរលំនៅរបស់ខ្លួនអាត្មានឹងឲ្យនៅជីវិតដល់សត្វទាំងនោះក្នុងថ្ងៃនេះអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីឲ្យសត្វទាំងអស់នោះរួចចំណងអញ្ចឹងទៅអធកថាបញ្យលថាព្រះបច្ចេកពុទ្ធក៏ដែរប៉ុន្តែបារមីដែលជាព្រះសម្មាសម្ពុទ្ធខ្លាំងជាងបញ្ញាដោះស្រាយគឺព្រះសម្មាសម្ពោធិញ្ញាណសັບបញ្ញុតតិញ្ញាណដែលព្រះសម្មាសម្ពុទ្ធជាតួអង្គព្រះសម្មាសម្ពុទ្ធឬក៏នៅជាព្រះពោធិសត្វគឺមានបញ្ញានឹងធំធេងណាស់អាចដោះស្រាយអាចដោះស្រាយបានអញ្ចឹងបានថាឥឡូវសូមព្រះអង្គលោកម្ចាស់នឹងប្រកាសនៅសច្ចៈវាចាឲ្យអភ័យដល់សត្វទៅឲ្យដល់សត្វណាដែលជាប់ចំណងជាប់អន្ទាក់ហ្នឹងឲ្យអភ័យទៅហ្នឹងបានព្រះវិជ័យកពុទ្ធហ្នឹងក៏ប្រកាសនៅសច្ចៈកិរិយាថាបក្សីណាជាច្រើនរយដែលអាត្មាបានចងទុកបែរលំនៅរបស់ខ្លួនអាត្មានឹងឲ្យជីវិតដល់សត្វទាំងនោះក្នុងថ្ងៃនេះអាត្មាអញបានរួចកិលេសហើយសត្វទាំងនោះចូលទៅកាន់លំនៅរបស់ខ្លួនចុះរបូតអស់របូតអស់និយាយអំពីកងោកកំពុងតែជាប់ចំណងតិចណោកតិចណោកលើនឹងណាគ្រាន់តែព្រះបច្ចេកពុទ្ធបានសម្រេចជាព្រះបច្ចេកពុទ្ធភ្លាមរបូតឲ្យស្រេចរបូតអស់លិញធ្លាក់មកក្រោមធម្មតាអញ្ចឹងទៅសត្វនៅណាណីក៏របូតអស់ទាំងអស់របូតទាំងអស់អញ្ចឹងទៅព្រះបច្ចេកពុទ្ធនឹងក៏លើកបហោះមកស្ទាបស័យស័កប៉ុណ្ណឹងអស់សក់លេងអស់ដូចយើងទំកោអញ្ចឹងហើយសម្លៀកបំពាក់ជាព្រៀននឹងក៏អស់មកស្បង់ជីវរមកបាដូជាភិក្ខុបួសបាន60ឆ្នាំអញ្ចឹងមកអញ្ចឹងទៅហើយបានអរគុណដល់សត្វកងោកនឹងណាក៏បានកងោកនឹងជួយដែរអញ្ចឹងទៅក៏បានប្រតិសិនជុំវិញកងោកហ្នឹងក៏ទៅកាន់ភ្នំនុនតមូលទៅ
ណាហោះទៅកាន់ភ្នំតមូលទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងព្រៀនព្រៃមានអន្តៈក្នុងដៃត្រាច់ទៅក្នុងព្រៃដើម្បីចាប់នៅសត្វកងោកដែលមានយួសលុះតាក់នៅសត្វកងោកដែលមានយួសបានហើយក៏បានរួចចាក់សេចក្តីទុកដោយតថាគតដែលបានរួចចាក់ទុកដោយសត្វពញ្ញូណាដោយសំភូតញ្ញានណាក៏ដូច្នេះដែរនឹងព្រះអង្គដែរចឹងចប់ទៅពីខោដែលចង់សឹកណាដែលថាឆ្លាញ់គេបាយបានសឹងលក់ណាក៏បានសម្រាប់ជាព្រះអរហន្តទៅណាបារមីលោកមិនតមល្មមណាជាព្រះអរហន្តហើយព្រះអង្គក៏ជុំជាដកទៅនឹងព្រះបច្ចេកពុទ្ធក្នុងកាលនោះប្រេតពៀនហើយចំណែកស្ដេចកងោកក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនីណាចប់រឿងកងោកប៉ុណ្ណឹងដល់សេចក្ដីជ្រះថ្លាយើងផ្សាយនៅមេត្តាចិត្តដល់សពសត្វទាំងអទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេភយាជានិសោកាហំទសំពេបេបាហនិដោសាទទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមអនុមោទនា